សួស្តីបងប្អូនគ្នាបាទថ្ងៃនេះយើងមករៀនអំពីរបៀបនៃការចោះឈ្មោះបាទ E School Cambodia ចំពោះកម្មវិធីនេះដែរគឺចំពោះខ្ញុំ iPhone អញ្ចឹងខ្ញុំចូលទៅក្នុង App Store ហើយអ្នកទាំងអស់គ្នាប្រើ Samsung ឬក៏ Android អ្នកទាំងអស់គ្នាចូលក្នុង Play Store បាទបន្ទាប់មកយើងរកពាក្យ search មកហើយយើងវាយពាក្យថា E School បាទកម្មវិធីហ្នឹងគឺដំបូងគឺគេរៀនមុននឹងរៀនបានគឺបងលុយប៉ុន្តែចាប់ពីជំងឺនឹងមកអញ្ចឹងគេឲ្យយើងរៀន free អញ្ចឹងយើងនៅផ្ទះកុំលេងទូរស័ព្ទច្រើនអត់ប្រយោជន៍យើងបើកមើលរៀនទៅក្នុងទូរស័ព្ទបាទយើងចុច E School Cambodia បាទអ៊ីនធឺណិតយឺតបាទនេះនិមិត្តសញ្ញារូបមួយនេះអញ្ចឹងយើង download វាមកហើយការរៀនហ្នឹងគឺគេរៀនបាទអាច free មួយឆ្នាំសិក្សានឹងក៏ថាបានដែរបាទយើងខ្លិច download បាទការរៀនហ្នឹងគឺសំខាន់មែនទែនសម្រាប់អ្នកទី12បាទហើយនឹងថ្នាក់ទី9បាទមិនថាសំខាន់ជាងគេបាទព្រោះថ្នាក់ផ្សេងផ្សេងក៏សំខាន់ដែរបើយើងអត់រៀនគឺអត់ចេះដូចគ្នាបាទអញ្ចឹងយើងកុំខាតពេលត្រូវខំរៀនបាទហើយកម្មវិធីហ្នឹងក៏មិនមែនជាកម្មវិធី C មេធំដែរមិនដូចជា Facebook ទេអូខេឥឡូវខ្ញុំឡើងបានហើយយើងទៅមើលបាទលេខកម្មវិធីមួយនេះបាទអញ្ចឹងយើងបើកវាមកបាទដំបូងគឺវាមានតម្រងបែបនេះបាទអញ្ចឹងវាមានជម្រើស2ជាដំបូងបាទក្នុងការចុះឈ្មោះគឺទី1អ្នកទាំងអស់គ្នាត្រូវមានលេខទូរស័ព្ទតែបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ដាក់រួចហើយអញ្ចឹងវាអត់ឲ្យទេប៉ុន្តែបើអ្នកទាំងអស់គ្នាដាក់ហើយអាចចូលបានគឺយើងចូលគណនីអាហ្នឹងសម្រាប់អ្នកទាំងអស់គ្នាដែលបានចុះឈ្មោះម្ដងរួចហើយប៉ុន្តែអ្នកដែលមិនទាន់បានចុះឈ្មោះគឺយើងចូលជម្រើសទី2គឺចុះគណនីថ្មីទីនេះបាទនេះនៅលើ Easy Tag ដែលខ្ញុំបានបើហ្នឹងចុចលើវាបាទជាដំបូងដូចខ្ញុំបាននិយាយអញ្ចឹងគឺត្រូវការលេខទូរស័ព្ទអញ្ចឹងយើងដាក់លេខទូរស័ព្ទមកបាទដាក់លេខទូរស័ព្ទ1បាទដាក់លេខទូរស័ព្ទហើយកន្លែងពាក្យសម្ងាត់បាទពាក្យសម្ងាត់ហ្នឹងគឺយើងជាពីជាកន្លែងដែលយើងត្រូវចាំដូចយើងលេង Facebook អញ្ចឹងគឺយើងត្រូវមានលេខសម្ងាត់របស់យើងដើម្បីចូលក្នុង Facebook យើងបានបើយើងភ្លេចក៏អត់បានហ្នឹងឯងបាទអញ្ចឹងពាក្យសម្ងាត់នេះយើងត្រូវចាំខ្លួនឯងបាទដាក់មិនក៏ដាក់ទៅតាមបើយល់អស់យើងចង់ចាំដាក់ថ្ងៃខែឆ្នាំកំណត់ទៅកុំឲ្យវាភ្លេចបាទដើម្បីបញ្ជាក់ឥឡូវយើងចុចយកលក្ខខណ្ឌហើយយើងចុចឈ្មោះបាទឥឡូវយើងបានហើយបាទបន្ទាប់ពីបានហើយអ្នកនរគ្នាអាចយកនេះថ្នាក់កំពុងសិក្សានៅកលើនេះក៏បានឬក៏ចុចមួយណាក៏បានដែរបាទអត់អីទេបាទបើសិនជាយើងយកអានេះក៏បានយកថ្នាក់ទីមួយក៏បានថ្នាក់ហ្នឹងមានបាទមានអូហែនេះបាទតែខ្ញុំយកថ្នាក់កំពុងសិក្សាបាទនេះនៅខាងលើនេះថ្នាក់កំពុងសិក្សាបាទបន្ទាប់មកយើងចុចពាក្យថាបងប្រាក់នេះនៅខាងលើបាទនៅខាងលើជើងខាងស្ដាំបាទបន្ទាប់មកយើងយកពាក្យថាលេខកូដនេះតម្លៃយើងអបាញ់ទេនេះលេខកូដពើខ្មៅហ្នឹងបាទយកពាក្យលេខកូដបន្ទាប់មកយើងជ្រើសសាលារៀនបាទឧទាហរណ៍ថាខ្ញុំនៅជ្រើសរើសខេត្តបាទខេត្តទីមានជ័យតទៅមកបាទយើងមើលសាលាណាដែលយើងរៀនបាទយើងអមមកខ្ញុំនៅឈើឡៃអូសពណ៌អញ្ចឹងខ្ញុំដាក់មកឈើឡៃមួយនេះបាទបន្ទាប់មកលេខកូដបាទយើងដាក់លេខកូដមក
លេខកូដនេះបាទបើសិនបាទបើសិនជាអ្នកនរគ្នារៀននៅថ្នាក់ទី12បាទដូចខ្ញុំសេបានលើសេនៅលើ screen អញ្ចឹងបាទអ្នកនរគ្នារៀនថ្នាក់ទី12អញ្ចឹងអ្នកនរគ្នាត្រូវវាយពាក្យថា EG 12បាទអ្នកនរគ្នារៀនថ្នាក់ទី11អ្នកនរគ្នាត្រូវវាយពាក្យថា EG 11បាទឥឡូវយើងវាយលេខកូដគឺ EG បាទ EG បាទ EG បាទខ្ញុំដាក់ថ្នាក់ទី12អញ្ចឹងវាទៅជា EG 12បាទបាទខ្ញុំដាក់ថ្នាក់ទី11អញ្ចឹងវានឹងទៅជា EG 11តែបើសិនជាអ្នកទាំងអស់គ្នាមានកូនឬក៏មានក្មួយបាទមានប្អូនហ្នឹងរៀនថ្នាក់ទី1ទី2អ្នកទាំងអស់គ្នាអាចដាក់ EG 1ឬក៏ថ្នាក់ទី2 EG 2បាទដូចតែខ្ញុំដាក់បាននៅលើដាក់នៅលើ screen ហ្នឹងអញ្ចឹងឥឡូវយើងចុចពាក្យថាបញ្ចូលបាទនេះអញ្ចឹងនេះក្នុងថ្នាក់ទី11ហ្នឹងគឺយើងមានហើយយើងចុចលើថ្នាក់ទី11នេះយើងបាននេះអញ្ចឹងអ្វីទាំងអស់នេះគឺសិតតែយើងរៀនបានទាំងពីសិស្សកែគ្រូវិជាគណិតវិជាបានភាសាអង់គ្លេសហើយនៅភាសាខ្មែរបាទឧទាហរណ៍ខ្ញុំចុចខាងលើនេះថ្នាក់ទី1ថ្នាក់ទី11អញ្ចឹងនេះនៅក្នុងទាំងអស់ហ្នឹងគឺមានគីមីបានអក្សរសាស្ត្រខ្មែររូបវិជាជីវវិទ្យាហើយនិងគណិតវិទ្យាបាទទាំងអស់ហ្នឹងគឺសិតតែសាស្ត្រាចារ្យល្បីៗដូចលោកគ្រូទៀងប៉ាងបាទលោកគ្រូឡុងសរិនបាទលោកគ្រូគីមីបាទលោកគ្រូចៃតាវីបាទលោកគ្រូទៀងប៉ាងរូបវិជាបាទជីវវិទ្យាសិតតែជាបាទសាស្ត្រាចារ្យដែលល្បីៗបាទបាទតែប៉ុណ្្នឹងយើងអាចមើលបាននៅក្នុងហ្នឹងយើងចុចមកគឺមានមេរៀនទាំងអស់ហ្នឹងតែមេរៀនចុះថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងបាទឆ្លងអាច comment សួរបាទអរគុណ